បាទជំរាបសួរសួស្តីបងប្អូនទាំងគ្នាបាទថ្ងៃនេះជួបគ្នាសាច់ថ្មីអឺជាមួយនឹងមេរៀនថ្មីផងដែរប៉ុន្តែជាមួយនឹងមេរៀនទី5ដដែលគឺ Go back to the roundabout ថ្ងៃនេះផងដែរលោកគ្រូនឹងលឺយកអំពី verb have to ហើយនិងការ giving directions អូខេចាយើងនឹងរៀនដល់គ្នាថ្ងៃនេះអូខេតោះឥឡូវចាប់ប្ដាំមានខ្លួនលឺនេះស្រាប់អូខេឥឡូវយើងមើល verb have to have to have to គឺមានន័យថាត្រូវតែអូខេមានន័យថាត្រូវតែខាងភាសាខ្មែរអូខេឥឡូវយើងមើល we use have to when something is necessary អូខេមានន័យថាយើងប្រើ have to នៅពេលដែលមានរឿងឡោណាឬក៏មានហេតុការណ៍ណាមួយដែលយើងដែលវាសំខាន់អូខេវាសំខាន់អូខេ អូខេមួយទៀតយើងមើលបន្តទៀត for the past for past we use had to អូខេចានេះគឺយើងប្រើនៅពេលអីគេគឺប្រើនៅពេលបច្ចុប្បន្នកាលពេលទៅ had to នេះគឺយើងប្រើនៅពេលអឺអតីតកាលក្នុងអតីតកាលចា have to វាទៅជា had to អូខេប្រើថាតើតែដូចគ្នាអូខេឥឡូវយើងមើលឧទាហរណ៍ we have to hurry អូខេយើង ត្រូវតែប្រញាប់អូខេ we have to hurry យើងត្រូវតែប្រញាប់បញ្ញាយើងត្រូវតែបញ្ញាយើងត្រូវតែបន្ទាន់ចេះណាអូខេអើអានមានមូលហេតុអីទៅបានយើងនិយាយថា hurry ចេះណា We have to hurry បន្ទាប់យើងដឹងមូលហេតុអីទេដឹងថាយើងត្រូវតែប្រញាប់គឺត្រូវតែសំខាន់អូខេមួយទៀត we have to go back to the roundabout អូខេយើងត្រូវតែទៅរង្វង់មូលវិញ យើងត្រូវតែត្រឡប់ទៅកងវងមូលវិញគឺត្រូវតែត្រឡប់ទៅកងវងមូលវិញឧទាហរណ៍យើងទៅកន្លែងណាមួយវាពវិញទៅចេះទៅយើងចំណាំបានតែកន្លែងកងវងមូលនោះគឺយើងអាចរូទៅដល់ណាផ្សេងបានចេះទៅគឺយើងត្រូវទៅកន្លែងមូលមូលនោះវិញទៅយើងអាចរូទៅដល់បានឃើញវិញអូខេបើចឹង have to go back វាគឺវាសំខាន់ដើម្បីទៅកន្លែងនេះវិញទៅយើងអាចរូផ្លៅវិញឃើញអូខេអូខេអញ្ចឹង hurry sorry ពាក្យ that have to go have to នេះយើងប្រែថាត្រូវតែ I have to យើងប្រែជាមួយនឹងបច្ចុប្បន្នកាលហើយ have to យើងប្រែជាមួយអតីតកាលអូខេឥឡូវតទៀតជាមួយនឹង giving direction អញ្ចឹង giving direction ក៏មានក៏ពាក្យវាមួយគឺយើងបានបង្ហាត់យើងបរៀនយើងខ្លះៗហើយតម្រូវជាមួយនឹង turn left turn right uh go straight អញ្ចឹងពាក្យទាំងអស់នេះអឺគឺជាពាក្យដែលបង្ហាញអំពីទិសទិសដៅអូខេយើងមើលមាន Uh, turn left có tín hiệu cứ bọt một tween okay turn right tín so hiệu yeah, bọt bọt đâm go so, straight tín hiệu tới tới trăng okay không có cái bị phạt ế គឺយើង kh yeah. ើញ tín hiệu គឺមានន័យថាបត់ twein បត់ស្ដាំបាត់ហើយ okay okay អញ្ចឹងអស់ហើយមានរៀនថ្ងៃនេះគឺមានប៉ុណ្ណឹងអាខ្ល lãi okay អរគុណច្រើនជំរាបលា bye bye